ហើយខ្ញុំនិយាយមែនអត់មានអីរំខានខ្ញុំចង់ហ្នឹងជុំនិយាយជុំអីជុំទេអូអ្នកទាំងអស់គ្នាគ្រាន់តែខ្ញុំចូលមកដល់ក្នុងផ្ទះគឺខ្ញុំឃើញថ្នាំបាញ់មុខជាមួយនឹងធុកនោះម៉ាក់ K-Max នេះល្បីណាឥឡូវយើងយើងមាននេះយើងមានរបស់ពិសេសដើម្បីទៅកម្ចាត់មុខហើយមកទៅបាញ់មួយខ្ញុំទាំងអស់គ្នាខ្ញុំមុំមកណាអត់តែខ្ញុំអង្គុយមុខផ្ទះនឹងអត់បាននេះដោយសារតែខ្ញុំហាក់កែនៅនឹងដល់ពេលអញ្ចឹងគឺមុខវាវានេះបាញ់នឹងហ្មងណាគ្រាន់ចៃអីអត់បានទេអ្នកគ្នានេះឥឡូវខ្ញុំបាននេះជាមួយនឹងថ្នាំបាញ់មុខម៉ាក់ K-Max បាញ់ញ៉ៃណែណៃមើលអ្នកទាំងអស់គ្នានិយាយមែនកុំឲ្យវាមករំខានខ្ញុំទៀតអូនិយាយមែនស្អប់ហ្មងណាងាត់តែឯងតំសម្ើទឹកមុខអីហ្នឹងអ្នកទាំងអស់គ្នានេះអូយ the best ហ្មងណាសម្រាប់ថ្នាំបាញ់មុខ K-Max នេះមិនមែនមានតែមួយជម្រើសទេបងអូនគេមានរហូតដល់4ជម្រើសអឹមអានេះគឺត្រជាអត់ក្លិនក្លិន lavender ក្លិនកាម៉ាលីជាមួយនឹងក្លិនក្រូចអញ្ចឹងគឺមានច្រើនជម្រើសមែនតើសម្រាប់បងប្អូនជ្រើសរើសហើយសម្រាប់ធូបមុខកងរបស់ K-Max ក៏មានពីរជម្រើសដែរបងអូនគឺមានកងតូចជាមួយនឹងកងធំងាយស្រួលក្នុងការបងប្អូនជ្រើសរើសដូចគ្នាហើយសម្រាប់ផលិតផលពីរមុខនេះបងប្អូនកុំបាច់ភ័យព្រួយថាខ្លាចប្រើទៅអត់មានគុណភាពអត់មានអីគឺគេបានចុះបញ្ជីចុះបផនៅក្នុងក្រសួងពាណិជ្ជកម្មបានត្រឹមត្រូវទៀតហើយសម្រាប់បច្ចុប្បន្នហ្នឹងបងប្អូនក្រុមហ៊ុនក៏បានធ្វើការសហការជាមួយនឹងរោងចក្រដែលមានកម្រិតស្តង់ដារ ISO 9001 2015នៅប្រទេសចិនដើម្បីបង្កើតនិងផលិតធូបមូសនិងថ្នាំបាញ់មូស K-Max នេះឡើងនិយាយទៅបងប្អូនគឺទុកចិត្តបានហ្មងចាសម្រាប់បងប្អូនអ៊ំពូមីងដែលគាត់ចង់ការពារគ្រួសាររបស់គាត់ឬក៏កូនកូនតូចៗរបស់គាត់ពីជំងឺគ្រុនឈាមបងប្អូនអាចទិញធូបមូសនិងថ្នាំបាញ់មូស K-Max យកទៅប្រើប្រាស់បានបងប្អូនអាចថតទិញនៅតាមបណ្ដាផ្សារឬក៏តូបផ្សេងៗឬក៏អាច chat ទៅ Pack K-Max Cambodia ក៏បានដែរបងប្អូន K-Max ការពារគ្រួសាររបស់បងប្អូនពីជំងឺគ្រុនឈាម។